រាល់ដងបងប្អូនកញ្ចក់វែងគឺនៅអត់សុកទេឆ្កឹះឆ្កៀលឆ្កឹះឆ្កៀលកាត់អស់ហើយតែតាំងពីនោះខ្ញុំហ៊ានធ្វើកញ្ចក់មកគឺថាយើងត្រូវតែទម្លាប់ថ្ងៃនេះខ្ញុំធ្វើកញ្ចក់ម៉ូតស្រួចវែងហើយបងប្អូនចង់ដឹងថារូបរាងបែបម៉េចពេលធ្វើហើយតោះទៅតាមដានមួយនឹងខ្ញុំទាំងអស់គ្នាហើយនេះនឹងខ្ញុំដាក់តកញ្ចក់ហើយបងប្អូនដោយសារកញ្ចក់ខ្ញុំខ្លីៗតរៀងវែងតិចហើយហ៊ូតម្រង់ហ៊ូអីហើយអស់ហើយគឺម៉ូតស្រួចបន្ទាប់មកយើងដូចថាចាប់ផ្ដើមលាបទឹកភ្ជាប់អីចឹងណាដាក់អាំងលាបអាំងលាបអាំងហ្នឹងបងប្អូនធ្វើកញ្ចក់ហ្នឹងណាយើងអាំង60វិនាទីទៅហើយនេះខ្ញុំបានចាក់ជែលបងប្អូនដោយសារខ្ញុំស្រឡាញ់រឿងដូចធម្មជាតិណាអញ្ចឹងយើងចាក់រៀងស្ដើងបន្តិចបើបងប្អូនអាចស្រឡាញ់រៀងខះយើងចាក់ខះទៅតាមចំណូលចិត្តចឹងទៅណាចាក់នេះយើងផិតព្រៀងដែរបងប្អូនហើយខ្ញុំគ្មានអីចែកម្លែកទេគ្រាន់ថាខ្ញុំរៀនបដាក៏ចង់ថតវីដេអូទុកជាអនុស្សាវរីយ៍បដាចឹងណាពួកអីមិនងាយទេបងប្អូនយើងទុកគាត់មើលពេលយើងចាស់ហើយចាក់ចែលហើយយើងអាំងណាបងប្អូនបន្ទាប់ពីអាំងហើយនឹងខ្ញុំដាក់ជូតជាមួយអាល់កុលកុំឲ្យស្អិតចឹងណាហើយចាំយើងរុះកាយតម្រង់ហើយរុះខាងលើឲ្យស្មើសិនចាំទៅមើលបន្តទៀតហើយបងប្អូនសាក់ទេមិនខ្ញុំធ្វើម៉ូតអីគេនេះរុះចឹងបងប្អូនស្រួលទេអត់មានអីពិបាកទេគាត់ថាវាជាអារម្មណ៍ប្លែកមែនតើបងប្អូនខ្ញុំមិនដែលនឹកស្មានថាខ្ញុំអាចរៀនចឹងបានណាព្រោះអីនេះខ្ញុំមិនដែលធ្វើកញ្ចក់អត់ដែលទៅធ្វើនៅហាងទេគឺថាធ្វើប្រភេទហ្នឹងគឺថ្លៃហ៎ចឹងគឺអត់ដែលទៅធ្វើទេហើយតែមករៀនទេបានដូរកញ្ចក់ខ្លួនឯងគ្រប់ម៉ូតគ្រប់ម៉ាកហើយសម្ភារៈរៀនបងប្អូនណាមិនតិចគេទិញចេះគ្រប់ហើយយើងជូតសម្អាតរុះតម្រង់ស្អាតហើយក៏ចាប់ផ្ដើមលាបទឹកភ្ជាប់ម៉ាសាទៀតទៅណាហើយលាបទឹកភ្ជាប់នេះខ្ញុំអំប្រេនេះបងប្អូនទេមើលលើកលេចចេញរូបរាងតិចតិចហើយហើយអំប្រេនេះខ្ញុំអំប្រេបែបទឹកសមុទ្រទឹកសមុទ្រចឹងណាខ្ញុំមិនមែនជាគ្រូទេបងប្អូនគ្រាន់ថារៀនចឹងក៏បើយើងមិនហាត់រៀនខ្លួនឯងគឺយើងរៀនអត់ទៅមុខទេព្រោះនឹងខ្ញុំរៀនអនឡាញណាដោយសារគាត់ដែលមានគ្រូល្អគាត់ចាំជួយបញ្យល់ណែនាំអញ្ចឹងណាខ្ញុំទៅសើមែនតែនទៅសើទឹកចិត្តគ្រូរបស់ខ្ញុំទុកបីខ្ញុំនៅឆ្ងាយក៏គាត់យកចិត្តទុកដាក់បរៀនអញ្ចឹងណាបងប្អូនគឺថាចុះឈ្មោះរៀនជាមួយគាត់ទៅអត់ខកបំណងទេហើយតម្លៃសមរម្យមែនតែននេះបងប្អូនឃើញទេនេះខ្ញុំធ្វើជាម៉ូតផ្កាយសមុទ្រណាហើយម៉ូតនេះរួចរាល់ហើយគឺថាធ្វើឲ្យអត់ទៅណាទេបងប្អូនធ្វើហើយគឺវីដេអូចុងបញ្ចប់បងប្អូននឹងដឹងថានេះខ្ញុំធ្វើអីហើយមើលមើលបងប្អូនឲ្យប្រហែលពិន្ទុដែរវាលើកទី1ហើយដែលនឹងខ្ញុំតកញ្ចក់វែងហើយធ្វើម៉ូតសមុទ្រទៅពួកអីគ្រូគាត់ឲ្យនឹងខ្ញុំធ្វើចឹងដើម្បីបញ្ចប់វគ្គនេះបងប្អូនឃើញទេធ្វើឲ្យលាងចានធម្មតាហើយងូតទឹកងូតអីកូនសម្អាតផ្ទះធម្មតាទេអត់ទៅណាទេហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេណាបងប្អូនបើពេញចិត្តកុំភ្លេចជួយ like និង share ឲ្យវីដេអូម្នាក់មួយហ្នឹងណាបាយបាយ។